សូមជម្រាបសួរថ្ងៃនេះជាខែ7ថ្ងៃទី24ឆ្នាំ2019នៅណែហ្សេឡង់ហ្សេឡង់នឹងវាជាប់នឹងហាឡង់បាទនៅហ្សេឡង់អឺមីជីកិនបាទពួកខ្ញុំបាទតែងជម្រាបថាអ្វីដែលវាជាទំលាប់បងប្អូនអញ្ចឹងបានថាការទំលាប់អ្វីក៏ដោយបងប្អូនការទំលាប់ធ្វើឲ្យជាងធ្លាប់បាទទំលាប់ប្រែថាធ្លាប់បាទយើងធ្វើឲ្យក៏ដោយតែយើងធ្លាប់ហើយគឺថាយើងខានមិនបានឬគឺយើងចង់ធ្វើនៅទំលាប់នឹងបាទអញ្ចឹងបានថាការកើតមកវាជារឿងមួយផ្សេងបាទយើងកើតមកតកូលខ្ជិលតកូលអាសាតកូលអីនោះរឿងមួយអញ្ចឹងបានគេឲ្យយើងទន្លាប់ឬក៏យើងគេបញ្រៀនយើងឲ្យធ្លាប់បាទនៅទីហោដូចខ្ញុំបាទអញ្ចឹងពីដើមណែកាលនៅក្មេងបាទនៅក្មេងខ្ញុំកូនអ្នកក្របាទរស់នៅពីម្នាក់ឪពុកកូនបាទរស់នៅសញ្ញាប្រុងម៉ាស៊ីនបាទគេយកទៅចិញ្ចឹមខ្ញុំនៅចិត្តណែតូបចឹកឆាយឈ្មោះចឹកឆាយក៏ធ្វើកាទៀវបាទកាត់លក់កាទៀវលក់មីកតាំងបាទក្លិនឆ្ងាញ់បាទប៉ិនយើងក្រអត់មានលទ្ធភាពបានញ៉ាំកាទៀវទេបាទអ្វីទៅបិទទៅពីសង្គមមែនបាទប៉ិនយើងក្រតែអញ្ចឹងខ្ញុំសួរពុកខ្ញុំថាពុកខ្ញុំឃ្លានកាទៀវធ្វើម៉េចបានញ៉ាំកាទៀវពុកខ្ញុំថាឯងមានផ្លូវតែមួយទេល្ងាចឯងណែនេះប្រហែលម៉ោង5ម៉ោង6ហើយឯងសុំចឹកឆាយស៊ីឈ្នួលលាងចានកត់បាទទីឈ្នួលលាងចានកាទៀវទៅគេឲ្យកាទៀវឲ្យញ៉ាំហើយបាទតែអញ្ចឹងខ្ញុំសុំទឹកឆាយលាងចានបាទដល់ខ្ញុំលាងចានឲ្យទឹកឆាយកាលនោះក្មេងបាទ9ឆ្នាំ10ឆ្នាំអីហ្នឹងបាទលាងចានគេមកយកអញ្ចឹងគេឲ្យ2រៀលបានគេឲ្យ2រៀលគេឲ្យកាទៀវមួយចានបាទបានញ៉ាំកាទៀវរាល់ល្ងាចបងប្អូនថាអោយអោបាទបានញ៉ាំកាទៀវតែអញ្ចឹងខ្ញុំលាងចានលាងពីម៉ោង6ដល់ម៉ោង9អញ្ចឹងទៅឆ្កបាទទៅបានប្រាក់2រៀលផងបានកាទៀវមួយចានតែក្រោយទៀតមកខ្ញុំប្រាប់ចឹកឆាយថាណែកាទៀវខ្ញុំញ៉ាំឆ្អែតហើយខ្ញុំចង់ញ៉ាំឆាមីកាតាំងបាទបាទកាត់ក៏ឲ្យមីកាតាំងបាទនឹងឲ្យតែខ្ញុំចេះឆាមីកាតាំងបងប្អូនបាទណែបាទម្ល៉េះលៀងចាននោះបាន2រៀលបានមីកាតាំងញ៉ាំដល់អញ្ចឹងខ្ញុំអត់ដឹងខ្លួនខ្ញុំថាខ្ញុំធ្លាប់ទេបងប្អូនធ្លាប់ទេដល់អញ្ចឹងវ័យចំណាស់នេះហើយបងប្អូនគឺថាខ្ញុំដឹងថាអ្នកណាក៏ដោយមិនសូវចូលចិត្តទេរឿងចូលចក្រានលាងចានបាទมันមានទេទាំងប្រុសទាំងស្រីមិនចូលចិត្តទេរឿងលាងចានបាទដល់ខ្ញុំរឿងលាងចានទុកដាក់ clean ហ្នឹងគឺចូលចិត្តព្រោះខ្ញុំលាងចានពីណែទីណែលាងចានគេបាទតែអញ្ចឹងទៅវាធ្លាប់ដល់វាធ្លាប់ទៅណែទៅជាធម្មតាសាមញ្ញវាអត់មានបបាក់អីក្នុងខ្លួនទេបាទដល់អញ្ចឹងទៅខ្ញុំដល់អញ្ចឹងហ្នឹងហើយដែលខ្ញុំចង់ជម្រាបថាទំលាប់អ្វីក៏ដោយតែយើងធ្លាប់ហើយគឺថាវាជា normal ជាការធម្មតាទេបាទណែនេះគឺនៅស៊ីលិនណែនៅហ្សេឡង់មីជីកិនបាទចប់ក្រេតលេកនៅស្រុកអាមេរិកបាទណែ
លំហាត់ប្រាណបាទណែស្ងាត់បងប្អូនព្រោះនៅស្រុកនេះព្រលឹមអល់គេទៅធ្វើការអស់ហើយបាទធ្វើការអស់ហើយបាទព្រឹកចេញល្ងាចចូលបាទដល់អញ្ចឹងផៃចេះតំបន់នេះបែរមានតែខ្ញុំទេមើលតើបាទដល់អញ្ចឹងខ្ញុំធ្លាប់ដើរបាទនៅស្រុកខ្មែរដើរ3ម៉ោងទៅណាទៅតិចសោះក៏ខ្ញុំដើរទៅឆាអសោតខេរឡាញណាក៏ខ្ញុំដើរនៅមេរ៉ាវែខ្ញុំគោចុះខ្ញុំដើរបាទតែអញ្ចឹងវាធ្លាប់បាទមានអីទេបាទខែ7ថ្ងៃទី24ឆ្នាំ2019បាទមកអាមេរិកនឹងបាទណែ3ខែជាងបាទម្ល៉េះដោយខ្ញុំបាទជំរាបវាអត់មាន schedule វាអត់មាន plan អីក្រាន់តែថាបាទនិយាយរួមតែខ្ញុំមកបំពេញកដាស្នាមបាទគឺខ្ញុំនៅស្រុកខ្មែរខ្ញុំអាច log in ចូលណែមើល social security ខ្ញុំបាទ bank ខ្ញុំបាទ family doctor ខ្ញុំតាក់ខ្ញុំបាទដល់បាទណែដល់កាលកំណត់គេបាទគេ require បាទគេឲ្យយើងបំពេញគេត្រូវការនោះ update upgrade a new phone number បាទដល់អញ្ចឹងណែយើងអត់មានបាទយើង update បាទដល់អញ្ចឹងយើងអត់មានបាទដល់អញ្ចឹងយើងត្រូវឡើងមក update ណែគេទៅ new number បាទគេ new number ទៅដើម្បីបំពេញដល់អញ្ចឹងបានខ្ញុំមានលទ្ធភាពចូលឆែកបែង account ខ្ញុំ social security account ខ្ញុំfamily doctor ខ្ញុំណែ stack ខ្ញុំបាទប៉ុណ្ណឹងទេបាទហើយមកលេងកូនលេងចៅផងដែរហ្នឹងបាទហ្នឹងហើយបាទធម្មតាបាទយើងមានកូនមានចៅកូន7ចៅ5ក៏យើងមិនអាចណែអំបែកនៅ relationship នឹងបានទេបាទយើងតោងបាទធ្វើត្បិតថាយើងមិនបាទណាយើងតោងផ្ដាល់ណែកំឡុងចិត្តឬយើងតោងផ្ដាល់សេចក្តីស្រឡាញ់ដល់កូនចៅបាទបាទផ្ដាល់សេចក្តីស្រឡាញ់ដល់កូនចៅយើងបាទនឹងហើយដែលខ្ញុំបាទណែទៅស្រុកខ្មែរមួយឆ្នាំជាងទៅខ្ញុំបានឡើងមកលេងកូនលេងចៅទៅបាទផ្លូវនេះខ្ញុំអត់ដែលបានម្លែងមិននឹងរស់ច្រកនេះខ្លាចតែ dead end ទេបាទបាទសង្ឃឹមតាណែមិនអីបាទមានអីទេក្រាន់តែខ្មែរក៏ហូមជំនៀបថាទំលាប់ធ្វើឲ្យធ្លាប់ចឹងបានណែឥឡូវយើងមានបញ្ហានៅពិភពលោកនេះបាទដោយពិភពលោកវាមិនសូវមានសុវត្ថិភាពដល់អញ្ចឹងពុកម្ដាយគ្រួសារមិនសូវជាបដ ாய் ឲ្យកូនលេងក្រៅផ្ទះឬទៅផាកឬទៅហាត់ប្រាណចោកគិញអីឬយ៉ាងវត្តអីបោះទេព្រោះមិនសូវមានសុវត្ថិភាពដល់អញ្ចឹងពុកម្ដាយណែឧបត្ថម្ភឲ្យកូនមានគ្រឿងលេងច្រើននៅក្នុងផ្ទះដល់អញ្ចឹងក្មេងលេងហ្គេមបាទលេងល្បែងហ្គេមហៅហ្គេមនឹងល្បែងដែលនៅក្នុងផ្ទះបាទដល់អញ្ចឹងក្មេងៗនៅក្នុងផ្ទះបាទអត់ចេញក្រៅដល់អញ្ចឹងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចដែរអ្នកប្រដូសគ្រឿងកីឡាលក់មិនសូវដាច់ទេបាទព្រោះណែក្មេងក្មេងវាចូលមាននៅផ្ទះអស់ព្រោះម្ដាយឪពុកក៏អត់ដែរមានសុវត្ថិភាពព្រោះណែក្មេងវាអត់ចេញក្រៅដល់អញ្ចឹងវាលេងហ្គេមបាទដល់ហ្គេមហ្នឹង depend on ក្មេងឆ្លាតឬមិនឆ្លាតក្មេងឆ្លាតទៅលេងខាងលបរោស៊ីលេងខាង science លេងខាងអ្វីដែលជា technology ដើម្បីជីវិតទៅថ្ងៃក្រោយដល់ក្មេងមួយចំនួនទៀត
លេងបាញ់កាប់សម្លាប់បាទលេងខាងដែរមើលខាងសម្លាប់បាទជាបាទសម្លាប់រោវិធីបាទដល់អញ្ចឹងបាទយើងឃើញថាយើងបានម្យ៉ាងបឹងយើងបាត់បង់ម្យ៉ាងបាទគឺយើងបានកូននៅផ្ទះមានសុវត្ថិភាពមិនមានអ្នកណាគេចាប់ណែជន់រត់ឬយ៉ាងម៉េចបាទប៉ុន្តែកូននោះយើងមិនបានពិនិត្យបច្ច័យឬតាមដាននៅច្បាស់លាស់ថាតើវាដើរផ្លូវត្រូវឬផ្លូវខុសទេបាទវានៅក្នុងផ្ទះនោះយើងអត់ដឹងថាវាធ្វើអីបាទអរគុណបងប្អូនមានអីទេក្រានជំរាបថាខ្មែរកោហុំទៅដល់ទីណាគឺវ៉កទីនោះបាទប៉ុណ្ណឹងទេបាទហើយស្ងាត់នៅនេះបាទនៅស្រុកអាមេរិកហ្នឹងស្រុកធ្វើការអញ្ចឹងស្ងាត់បាទនេះគឺតំបន់អ្នកមានបាទតំបន់អ្នកមានបាទស្អាតណាស់បងប្អូនហើយទិដ្ឋភាពស្អាតបាទអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នាវគ្គក្រោយបាទសុខសប្បាយទាំងអស់គ្នាបាទ